បាទសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលនិយមតាមដានទស្សនានៅ Channel Don Bosco ជាទីមេត្រីសូមចុចប៊ូតុង Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវហោរាសាស្ត្រជារៀងរាល់ថ្ងៃសម្រាប់ថ្ងៃច័ន្ទទី11ខែមិនិលឆ្នាំ2019នេះខ្ញុំបាននឹងធ្វើការទស្សន៍ទាយនៅដួងចិត្តរាសីរបស់ពុកម៉ែបងប្អូនទាំង12ឆ្នាំតែមុននឹងធ្វើការបកស្រាយនៅបាទដួងចិត្តរាសីសម្រាប់ពុកម៉ែបងប្អូននោះខ្ញុំបាននឹងធ្វើការជម្រាបជូននៅក្បួនទស្សន៍ទាយមួយចំនួនដូចតទៅសម្រាប់ពេលវេលាដែលពុកម៉ែបងប្អូនត្រូវចេញដំណើរនៅថ្ងៃច័ន្ទនៅវេលាពេលព្រឹកចាប់ពីម៉ោង 6:00 ដល់ម៉ោង 8:24 នាទីគឺជាពេលវេលាទុកសោកចំពោះពេលពេញពន្លឺចាប់ពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីគឺជាពេលវេលាលាបស្ការៈចំពោះពេលថ្ងៃត្រង់ចាប់ពីម៉ោង 10:48 នាទីដល់ម៉ោង1:12 នាទីបាទគឺជាពេលវេលាគ្រោះថ្នាក់រីឯពេលរសៀលវិញចាប់ពីម៉ោង 1:12 នាទីដល់ម៉ោង 3:36 នាទីគឺជាពេលវេលាធម្មតាចំពោះពេលល្ងាចចាប់ពីម៉ោង 3:36 នាទីដល់ម៉ោង 6:00 គឺជាពេលវេលាសេរីអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនបាត់ដែលចង់បាននៅលៀបស្ការៈសម្រាប់ថ្ងៃច័ន្ទនេះសូមធ្វើដំណើរនៅចន្លោះពីម៉ោង 8:24 នាទីដល់ម៉ោង 10:48 នាទីនេះហើយគឺជាពេលវេលាហុងស៊ុយសម្រាប់ថ្ងៃច័ន្ទអញ្ចឹងខ្ញុំបាននឹងធ្វើការជម្រាបជូននៅបាទឆ្នាំឆុងជាមួយនឹងឆ្នាំសម្រាប់ថ្ងៃច័ន្ទទី11នេះនៅថ្ងៃច័ន្ទនេះឆុងឆ្នាំនឹងឆ្នាំគឺឆ្នាំមមែឆុងជាមួយនឹងឆ្នាំឆ្លូវខ្ញុំបាននឹងធ្វើការជម្រាបជូននៅបាទហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃបាទអូច័ន្ទទី11ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំជូតពងទេវតាប្រុសធាតុទឹករាសីសម្រាប់ថ្ងៃនេះឃើញថាស្រុតចោលនៅថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរដដែលទេហេតុនេះទោះធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងទើបពុំមានបញ្ហាចោតកើតឡើងចំពោះអ្នកប្រកបរបររកស៊ីជួញដូរនៅថ្ងៃនេះដែរមិនថាជួញទីចិត្តឆ្ងាយតែងតែអាចហុចផ្លែផ្កាវល់ត្រឡប់មកវិញជាទីគាប់ចិត្តផងដែរតែយ៉ាងណាចូលប្រយ័ត្នក្រុមមនុស្សបាប្រមិតបង្កចំនួនណាមួយកើតមានឡើងការធ្វើដំណើរឆ្ងាយចិត្តជួបបញ្ហាប្រទាំងប្រទើសច្រើនក៏បីប្រយ័ត្នប្រយែងផងដែររីឯបញ្ហាសក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនតិចតួចតែការថយក្រោយនោះគឺមានច្រើនជាងអញ្ចឹងនេះគឺជាដួងចិត្តរាសីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំជូតខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំឆ្លូវរាសីសម្រាប់ថ្ងៃច័ន្ទទី11ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវពងមនុស្សប្រុសធាតុដីរាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ស្រដែតក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគជ័យគួរសមផងដែរ
សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រទែងជាមួយនឹងអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាប្រពៃអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំឆ្លូវខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំខាលរាសីសម្រាប់ថ្ងៃច័ន្ទទី11ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលពងយក្សស្រីធាតុឈើរាសីសម្រាប់ថ្ងៃនេះឃើញថាបាត់ស្រុតចុះក្នុងថ្ងៃនេះដោយសារតែដួងរាសីធ្លាក់ស្រុតចុះដូច្នេះហើយបើចង់ធ្វើអ្វីមួយក៏ដោយតោងតែងប្រយ័ត្នប្រយែងបន្តិចទៅបញ្ហាអាក្រក់មិនអាចចូលមកដល់សម្រាប់អ្នកប្រកបរបររកស៊ីជួញដូរដោយសារតែថ្ងៃនេះយាយអូនកំពុងតែដាក់ស្រាប់ហើយធ្វើឲ្យមានក្រុមមនុស្សតាមឈ្នាននេះនឹងព្យាបាទយាយច្រើនដូច្នេះត្រូវរក្សាភាពស្ងប់ស្ងាត់ទើបជាផុតពីចំនួនវិវាទទាំងពួងទៅរួចសំពួនស្នេហាកំឡោះក្រមុំឬក៏ពោះម៉ែមីម៉ៃក្ដីមានការគិតផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកោះឥតសូវស្រួលចិត្តនោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំខាលខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំថោះរាសីសម្រាប់ថ្ងៃច័ន្ទទី11ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំថោះពងមនុស្សស្រីធាតុឈើរាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ទំនាក់ទំនងការងារឬក៏រៀបចំពិធីអ្វីមួយផងដែរចំពោះអ្នកប្រកបរបររកស៊ីជួញដូរវិញបើលោកអ្នកចង់បើកហាងថ្មីឬក៏ផ្លាស់ប្ដូរមុខរបរថ្មីជាឱកាសប្រពៃមួយផងដែរព្រោះថាអាចមានការជឿនលឿនក្រាន់គួសមការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯសេចក្តីស្នេហាប្រុសស្រីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមគួរជាទីកក់ក្ដៅអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំថោះខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរងរាសីសម្រាប់ថ្ងៃច័ន្ទទី11ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរងពងទេវតាប្រុសធាតុមាសរាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតក្នុងថ្ងៃនេះមានជោគមានសេរីហើយបើទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគជ័យគួរសមផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានការប្រជែងគ្នាច្រើននិងពិសេសមានការប្រទែងប្រទើសជាមួយនឹងអ្នកមានមុខរបរដូចគ្នាហេតុនេះក៏បីមានការបើកចិត្តឲ្យទូលាយបន្តិចទើបគ្មានរឿងរ៉ាវចម្រុងចម្រាស់កើតមានឡើងការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានការជឿនលឿនទៅមុខនិងផ្អែមល្ហែមល្អជាប្រពៃ
អញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរោងខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំម្សាញ់រស័យសម្រាប់ថ្ងៃច័ន្ទទី11ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំម្សាញ់ពងមនុស្សប្រុសទៀតភ្លើងរស័យសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាជារឿងការងារប្រកាសឬក៏ជារឿងផ្ទាល់ខ្លួននោះឡើយសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញមានភាពរលូនល្អទៅមុខនិងការរកប្រាក់កម្រៃទៀតសោតក៏គ្រាន់បើជាងមុនផងដែរការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំឬក៏ពោះម៉ាយមិនម៉ាយក្តីជួបរឿងការយល់ខុសនិងភាពប្រចាយប្រច័ណ្ឌចូលលុកលុយច្រើនដូច្នេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញពីខ្លួនខ្លះទៅប្រសើរអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំម្សាញ់ខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតឆ្នាំមមីរស័យសម្រាប់ថ្ងៃច័ន្ទទី11ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីពងទេវតាស្រីទៀតភ្លើងរស័យសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនឹងមានរឿងរ៉ាវយីយីមួយចំនួនត្រូវឆ្លងកាត់ផងដែរដូចនេះទោះធ្វើអ្វីក៏ដោយតោងតែងមានការអត់ធ្មត់បន្តិចទើបមិនមានបញ្ហាមិនល្អណាមួយឈានចូលកើតសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរបើទោះបីលោកអ្នកចេញធ្វើចំនួនទីជិតឆ្ងាយមិនទាស់ខុសអ្វីទេព្រោះថាផ្លែផ្កាដែលទទួលបានក៏មានការរីកលូតលាស់ជាសន្សឹមសន្សឹមគ្រាន់បំពេញបំពង់ផងដែររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំកុំដើរហើរពាសវាលពាសកាលឬក៏ប្រព្រឹត្តស្នេហាផ្លើតផ្លើនប្រយ័ត្នជួបរឿងសួយការរឿងធំគ្មាននរណាជួយស្រោចស្រង់រួចអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមីខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំមម៉ែរស័យសម្រាប់ថ្ងៃច័ន្ទទី11ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំមម៉ែពងទេវតាស្រីធាតមាសរស័យសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពីព្រោះថាផលជាផ្លែផ្កាតែងតែហុចមកវិញជានិច្ចសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរវិញដោយសារតែដូររស័យងើបឡើងខ្ពស់ដូច្នេះទោះជួញទីចិត្តឆ្ងាយលោកអ្នកអាចរកផលកម្រៃហូរចូលមួយមួយគ្រាន់បំពេញបំពង់ផងដែរការធ្វើដំណើរឆ្ងាយចិត្តជួបភាពសុខដុមទាំងពេលទៅនិងពេលត្រឡប់មកវិញរីឯបញ្ហាសម្ព័ន្ធស្នេហាកំឡោះក្រមុំទោះមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងតែជួបផលសម្រាប់ជានិច្ចអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបងម៉ែខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបងរស័យសម្រាប់ថ្ងៃច័ន្ទទី11ខែមិនិលឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំបក
ពងយកប្រោះធៀបដែករិស័យសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យមនៅថ្ងៃនេះការប្រកបការងារឃើញថាមានការជឿនលឿនទៅមុខយឺតហើយពិសេសងាយកើតបញ្ហាប្រទាំងប្រទើសជាមួយនឹងអ្នកមានមុខរបរបាត់ដូចគ្នាថែមទៀតផងចំពោះបើជាអ្នកប្រកបរបររកស៊ីជួញដូរវិញលោកអ្នកត្រូវចេះសន្សំទ្រព្យល្អិតល្អោចឡើងទៅកុំខំតែប្រមូលទ្រព្យធំដុំព្រោះនៅថ្ងៃនេះសម្បូរតែទ្រព្យល្អិតល្អោចតែប៉ុណ្ណោះការធ្វើដំណើរទីជិតឆ្ងាយពុំគប់បីសែបគប់លបាយស្រីស្រាព្រោះមានតែនាំភៀបຕົកសោកមកវិញតែប៉ុណ្ណោះរីឯបញ្ហាគូក្រងប្តីប្រពន្ធឬក៏គូស្នេហ៍កំឡោះក្រមុំមានដំណើរថយក្រោយនិងប្រឆាំងគ្នាច្រើនថែមទៀតផងអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូននៅកើតឆ្នាំវកខ្ញុំបាននឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំរការាសីសម្រាប់ថ្ងៃច័ន្ទទី11ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាពងយៈប្រោះធាតដែករាសីសម្រាប់ថ្ងៃនេះឃើញថាស្រុតចោនៅថ្ងៃនេះមិនផ្ដល់ផលល្អសម្រាប់លោកអ្នកប្រកបកិច្ចការងារណាដែលសំខាន់ពេកឡើយពីព្រោះថាផលអាក្រក់នោះឃើញថាងាយកើតឡើងចំពោះមុខផងដែរសម្រាប់អ្នកប្រកបរបររកស៊ីជួញដូរទោះលោកអ្នកជួញទីចិត្តឆ្ងាយមិនថាផ្លូវគោកឬក៏ផ្លូវទឹកដីទោះចំនួនមិនច្រើនតែក៏មានភាពសុខដុមល្អផងដែរការធ្វើដំណើរទីចិត្តឆ្ងាយពេលទៅមានសុវត្ថិភាពគួរសមតែពេលត្រឡប់មកវិញក៏បីមានការបន្ថែមការប្រុងប្រយ័ត្នបន្តិចទៀតទៅប្រសើររីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំជួនត្រូវរើជួរកម្មចិត្តមិនសូវទៀងទាត់នោះឡើយអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំរកាខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជាបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំចរស័យសម្រាប់ថ្ងៃច័ន្ទទី11ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំចពងបាយស្រីធាតដីរាសីសម្រាប់ថ្ងៃនេះឃើញថាខ្ពស់ត្រដែតនៅថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់ពីមុនមកតែតែផ្ដល់ផលល្អនៅពេលក្រោយវិញជានិច្ចចំពោះអ្នកប្រកបរបររកស៊ីជិនដូវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរឬបើកធ្វើជំនួញតូចធំល្អបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសេងសានដោយសោមួយដងរីឯបញ្ហាសម្ពន្ធស្នេហាប្រស្រីមានភាពយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាជាប្រប្រីទេអញ្ចឹងនេះគឺជាដួងចិត្តរស័យរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំចខ្ញុំបាទនឹងធ្វើការជម្រាបជូននៅឆ្នាំជីបន្តទៅទៀតគឺត្រូវជាមួយនឹងឆ្នាំកុលរស័យសម្រាប់ថ្ងៃច័ន្ទទី11ខែមីនាឆ្នាំ2019ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលពងមនុស្សស្រីធាតទឹករាសីសម្រាប់ថ្ងៃនេះឃើញថាល្អជាមធ្យមនៅថ្ងៃនេះយីអូនរបស់លោកអ្នកមិនគប់ប្រសាទេចូលប្រយ័ត្នអារម្មណ៍មួម៉ៅក្តៅក្រហាយមិនដឹងមកក្រោយនាំកើតជារឿងតូចជារឿងធំណាមួយគេចំរោមស្អប់បង្កជាឥទ្ធិពលអាក្រក់រឹកនឹកស្មានមិនដល់ក្រៅពីនេះការប្រកបការងារលោកអ្នកអាចជួបរឿងជំនួសកើតឡើងដូច្នេះគប្បីមានការប្រយ័ត្នប្រយែងហើយបើចេះធ្វើក៏ធ្វើថ្លង់ខ្លះទៅជាការប្រប្រីបំផុត
អ្នកប្រកបរបររកស៊ីជួញដូរលៀបតូចលៀបធំច្រើនតែបាល់ហួសហើយពិសេសឲ្យប្រយ័ត្នជួបគ្រោះចាញ់បោកគេតែម្ដងរីឯសេចក្តីស្នេហាប្រស្រីមានការប្រចាយប្រចាននិងមើលផ្លូវអាក្រក់ចំពោះគ្នាច្រើនអញ្ចឹងនេះគឺជាដួងចិត្តរស្មីរបស់ពុកម៉ែបងប្អូនដែលកើតឆ្នាំកុលចំពោះការជម្រាបជូននៅហោរាសាស្ត្រប្រចាំថ្ងៃសម្រាប់ថ្ងៃច័ន្ទទី11ខែមិនិលឆ្នាំ2019នៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនដែលគាំទ្ររូបខ្ញុំបាទសូមជួយចុចប៊ូតុង Subscribe និងជួយចុចប៊ូតុង Like និង Share ដើម្បីទទួលបាននៅហោរាសាស្ត្រជារៀងរាល់ថ្ងៃថ្មីថ្មីបន្ថែមទៀតព័ត៌មានតាក់ទងជាមួយនឹងសុខភាពនិងសម្រស់ក្បួនទស្សន៍ទីថ្មីថ្មីដែលខ្ញុំបាននឹងធ្វើការស្វែងរកយកមកចែកជូនដល់ពុកម៉ែបងប្អូនបានទស្សនាពីខ្ញុំដុនម៉ូស្កូសូមអរគុណនិងសូមជម្រាបលាយើងនៅវេលាមកជួបគ្នានៅឱកាសថ្មីថ្មីក្រោយៗទៀតបាទសូមអរគុណ